មានគ្នាយើងជាច្រើនដែលចង់លេងមួយខ្ញុំអញ្ចឹងណាគ្នាយើងឥឡូវហ្នឹងខ្ញុំមកទម្លាក់ ID ឲ្យគ្នាយើង add មកខ្ញុំនេះគ្នាយើងមើលទៅ friend ខ្ញុំលុបចោលអស់ហើយ friend ចាស់ចាស់ឥឡូវហ្នឹងគ្នាយើងណាដែលចង់លេងមួយខ្ញុំគ្នាយើងអាច add មក ID នេះបានគ្នាយើងយ៉ា add មកចាំខ្ញុំទទួលគ្រប់គ្រប់គ្នាហើយគ្នាយើងកុំភ្លេចគ្នាយើងជួយមក follow page ខ្ញុំម្នាក់មួយផងឥឡូវហ្នឹងយើងមកមើល gameplay មកកាត់ចូលមកដល់កន្លែងនេះជីរត់ដាក់ប៉ែនេះបែកក្បាលខ្ទេចអូហើយខ្ញុំភ្លេចប្រាប់គ្នាយើងគ្នាយើងណាចង់ដាក់ដុំខៀវខៀវមានតម្លៃសមរម្យគ្នាយើងអាចដាក់នៅសបាយថប់បានគ្នាយើងយ៉ាមកដល់កន្លែងនេះអាប៉ែនេះលួចបាញ់ខ្ញុំពីក្រោយខ្នងដាក់ប៉ាំងបែកក្បាលខ្ទេចគ្នាយើងចាំមើលកន្លែងនេះខ្ញុំស៊ី3កន្លែងនេះដាក់មួយទៀតបែកក្បាលមួយទៀតយល់ទៅហ្គេមនឹងដូច hack ហ្នឹងគ្នាយើងអើយកន្លែងនេះអាប៉ែនេះពងសងំស៊ី item ឡើងឆ្ងាញ់អញ្ចឹងទៅខ្ញុំដាក់បែកក្បាលខ្ទេចទៀតអាយ៉ាអាប៉ែនេះពួនក្រោយលបងដាក់បែកក្បាលខ្ទេចទៀតគ្នាយើងចាំមើលអាប៉ែនេះទឹមចុះពីលើឡានមកគាត់ចុះពីលើឡានមកភ្លាមបែកក្បាលខ្ទេចគ្នាយើងចាំមើលកន្លែងនេះអាប៉ែនេះចេញមកពីស៊ី item ដាក់ម៉ាំងបែកក្បាលខ្ទេចទៀតនេះកន្លែងនេះស៊ី3កន្លែងនេះបែកក្បាលមួយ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 ផ្ដាច់ចោលមួយបណ្ដោយកុំឲ្យទុកវែងឆ្ងាយកន្លែងនេះអាប៉ែនេះអត់ឃើញខ្ញុំគ្នាយើងកន្លែងនេះខ្ញុំដាក់បែកក្បាលមួយទៀតជ្រុងគ្នាយើងឲ្យដូចហែកចឹងអាកន្លែងហ្នឹងមូតមូតចូលខ្លួនកន្លែងខ្ញុំហឺតជក់ម៉ាមួយខ្ញុំរត់ដាក់ឈាមដាក់អីចឹងគ្នាយើងកន្លែងនេះសល់តែមួយស្មើទេគ្នាយើងមើលមួយស្មើខ្ញុំអាចឈ្នះបានអត់កន្លែងនេះខ្ញុំលោតដាក់បែកក្បាលមួយទៀតយល់ទៅហែកចូលខ្លួនគ្នាយើងយេ។